ពងទាកូនមានរសជាតិឈ្ងុយឆ្ងាញ់។ អំពូមីញ៉ាជួយទិញពងទាកូនអូនរតនៈម្នាក់មួយចានផងពងទាគេញ៉ាំជាមួយនឹងអំបិលម្រេចខ្ទឹមជ្រក់អញ្ចឹងទៅប៉ុន្តែពងអូនរតនៈនេះហាយកមកឆាជាមួយនឹងទឹកអំពិលទុំបង់ជាមួយនឹងម្រះព្រៅក៏ដូចជារោយជាមួយនឹងសណ្តែកដីបន្ថែមសម្រាប់រសជាតិវិញណាដឹងតែប្លែកហើយអំពូមីញញ៉ាំពងទាកូនម្ដងម្ដងណាបានបានគ្រាប់ដែរបើអូនរតនៈអស់ឡើង2គ្រាប់ហើយពងក្រួចទៀតថ្ងៃនេះខ្ញុំមានពងទាកូនជាមួយនឹងពងក្រួចកូនផងដែរហើយជាដំបូងហ្នឹងខ្ញុំយកវាមកស្ងោរឲ្យឆ្អិនសិនខ្ញុំដាក់ជាមួយនឹងម្សៅស៊ុបក៏ដូចជាស្លឹកក្រូចសើចដើម្បីឲ្យកាន់តែឈ្ងុយនិងមានជាតិស្ងោរតែបន្តិចហ្នឹងគឺថាឡើងពុះខុចខុចបាត់ហើយហើយខ្ញុំចំហកមោបចោលពេលហ្នឹងណាបន្ទាប់ពីស្ងោរបាន15នាទីមើលថាឆ្អិនអស់ហើយហ្នឹងយើងចាប់ផ្ដើមស្រង់ចេញតែម្ដងបើនិយាយពីពងទានិងពងក្រួចយើងបងប្អូនណាគ្រាន់តែស្ងោរឆ្អិនប៉ុណ្្នឹងឯងថាហត់ទៅឡើងមានជាតិហ្មងរបស់ញ៉ាំនៅមុខហ្នឹងឯងចាំការទៀតចាគឺថាលួចភ្លក់ឡើងអស់ពី3គ្រាប់បាត់ហើយមុនយកទៅធ្វើម្ហូបបន្ទាប់ពីយើងទុកឲ្យត្រជាក់បន្តិចទៅខ្ញុំចាប់ផ្ដើមមកបកសវកវាហ្មងគ្រាន់តែបកមកលក្ខណៈថាឡើងលឿងល្អោកហ្មងសំខាន់ខ្ញុំទិញកូនរៀងតូចតូចល្មមទេបកតពងទាហ្នឹងតំណងប៉ុណ្្នឹងហើយចុះតម្រាំបន្ថែមជាមួយនឹងពងក្រួយកូនទៀតរតែតំណងប៉ុណ្ណាទៅ ពងទាធំធំហ្នឹងយើងស្រួលបកណាប៉ុន្តែបើពងក្រួចនេះវារៀងតូចតូចអញ្ចឹងយើងចំណាយពេលយូរបន្តិចប៉ុន្តែក៏មិនជាពិបាកអីដែរព្រោះយើងគ្រាន់តែគោះមកច្បាច់មកគឺថាឡើងភ្លុចភ្លុចហ្មងគ្រាន់តែបន្ថែមពងក្រួចមកនិយាយពីថារត់តែតំណងទៀតហ្មងហើយនេះគឺជាគ្រឿងផ្សំញ៉ាំទាំងអស់សម្រាប់ធ្វើមុខម្ហូបមួយមុខនេះខ្វះបានជាមួយនឹងខ្ទឹមសខ្ទឹមក្រហមផងដែរយើងហាន់វាជាប្រទេសស្ដាងស្ដាងទៅចំពោះខ្ទឹមសយើងច្រាមវាឲ្យរៀងល្អិតតិចទៅបន្ទាប់ពីយើងដាក់ប្រេងឆាតិចហើយហ្នឹងយើងចាប់ផ្ដើមដាក់រលីងជាមួយនឹងខ្ទឹមសយើងឲ្យរៀងឡើងឈ្ងុយបន្តិចបានខ្ញុំបន្ថែមជាមួយនឹងខ្ទឹមក្រហមនិយាយទៅជំនួយការខ្ញុំណាអូនរតនាឥឡូវនៅជាប់ដៃរហូតហ្មងអង្គពូវិញអីឥឡូវឲ្យតែធ្វើម្ហូបអីគឺថាមកអង្គុយចិត្តមើលហើយចង់ជួយធ្វើរហូតចូលមកដល់មុខម្ហូបយើងវិញបន្ទាប់ពីម្លិងខ្ទឹមសខ្ទឹមក្រហមឲ្យឡើងឈ្ងុយហើយខ្ញុំដាក់ម្ទេសក្រៀមនឹង4 5គ្រាប់ដែរបន្ទាប់មកខ្ញុំដាក់ជាមួយនឹងស្ករក្រហមប៊ីចេងរួមជាមួយនឹងម្សៅស៊ុបផងដែរយើងឆាវាទៅមកឲ្យចូលសព្វជាតិគ្នាល្អបន្តិចទៅចាំយើងដាក់ប្រេងខ្យងចុងក្រោយគេហ្នឹងខ្ញុំបន្ថែមជាមួយនឹងទឹកអំពិលទុំយើងតែម្ដងចំពោះទឹកអំពិលទុំនេះហើយយើងយកតែទឹកវាបានហើយបងប្អូនបើគ្រាប់អីហ្នឹងយើងមិនដាក់ទេដើម្បីកុំឲ្យពេលញ៉ាំទៅវារំខានយើងអញ្ចឹងណាបន្ទាប់មកយើងដាក់ជាមួយនឹងទឹកស្អាតបន្តិចទៅកុំឲ្យវាគោកពេកហើយយើងចាប់ផ្ដើមចាក់ពងទាយើងចូលតែម្ដងទៅគ្រាន់តែប៉ុណ្្នឹងគឺថាឡើងទំនងខ្លាំងបាត់ហើយត្រូវជាមួយនឹងអាពងទាយើងពណ៌រៀងលឿងលឿងអញ្ចឹងទៀតមើលទៅគួរឲ្យចង់ញ៉ាំហ្មងហ្នឹងណាហើយចុងក្រោយគេយើងបន្ថែមជាមួយនឹងសណ្តែកដីបន្តិចទៅឆាវាឲ្យសព្វជាតិគ្នាបន្តិចចាំយើងបង់ជាមួយនឹងម្រះព្រៅចុងក្រោយគេណាម្រះព្រៅនេះក៏ជំនួយក្លិនរសជាតិកាន់តែឆ្ងាញ់ផងដែរបងប្អូនសម្រាប់រសជាតិវិញណាបងប្អូនអាចយកតាមចំណូលចិត្តបានប៉ុណ្្នឹងរួចរាល់ជាការ ពុកម៉ែបងប្អូនទាំងអស់គ្នាមកញ៉ាំពងទាកូនឆាអំពិលទុំមួយខ្ញុំណានិយាយថាមួយមុខនេះតំណងមែនតែនហ្មងបើនិយាយពីថាពងទាកូននេះណាល្អមែនតែនខ្ញុំចូលចិត្តលក្ខណៈថាវាកូនប៉ុណ្្នឹងណា ពងទាកូនមានរសជាតិឈ្ងុយឆ្ងាញ់។ ពងទាកូនឆាអំពិលទុំបង់ជាមួយនឹងម្រះព្រៅហើយមានសណ្តែកដីរួចលើទៀត។ អាធំម្ដងបងប្អូន នេះពងក្រួច សម្រាប់វីដេអូខ្ញុំថ្ងៃនេះហាគឺមានតែប៉ុណ្្នឹងទេបើសិនជាមានខុសឆ្គងត្រង់ណាក៏សូមការអធ្យាស្រ័យពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរជូនពរបងប្អូនមានសុខភាពល្អទៅណាមកណាសូមមានសុខសុវត្ថិភាពអរគុណជម្រាបលា។